តាឌីណាអង្គុយចុះអូខេមើលក្តារខៀនណាចំពោះអ្នកដែលរៀនព្យាងតម្រួតអានឲ្យម្ដងស្ដាប់យកចិត្តទុកដាក់ណាគេច្រើនយើងចេះសរសេរតែយើងអត់ចេះប្រកបយើងចេះអានមែនយើងចេះអានតែយើងអត់ចេះប្រកបអត់ចេះសរសេរពាក្យច្រើនចេះអានតែអត់សល់ចេះសរសេរទេបាទសរសេរដល់សរសេរបែបសម្រាយតោះឥឡូវយើងមើលអញ្ចឹងមេរៀនព្យាងតម្រួតយើងគឺយើងសំដៅទៅលើងោជាងកជាងរោណាងោកជាងរោងោបោជាងរោតោះឥឡូវយើងមើលក្តារខៀនណាអង្គក្រងអង្គក្រងអនងោអង្គអនងោអង្គកជាងរោក្រក្រងងោក្រងអនងោក្រយេយើងអានអញ្ចឹងមិនយើងអានចេញបើយើងស្ដាប់តែម្ដងអង្គក្រងអង្គងោអង្គជាងកជាងរោងោពិបាកបណ្ដោយអនងោអង្គជាងកជាងរោងោអង្គក្រងក្រងឯងវាពិបាកអញ្ចឹងយើងអានមួយមួយណាអនងោអង្គកយេហ្នឹងហើយយើងដាក់កតធំក៏ខុសទៀតគេច្រើនហ្នឹងហើយសិស្សគេច្រើនគឺកត់ទៅសេសម្រាយអញ្ចឹងដល់សេសម្រាយទៅគេច្រើនខុសតែបើរឿងអានវិញឈ្ងុយតាអង្គក្រងអង្គក្រងអនងោអង្គអនងោអង្គកជាងរោក្រក្រងោក្រងកជាងរោក្រក្រងោក្រងអង្គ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 ក្រងអនងោអង្គអនងោអង្គកជាងរោក្រក្រងោក្រងកជាងរោក្រក្រងោក្រងអង្គក្រងអង្គក្រងចង្ក្រងចង្ក្រងចនងោចង់ចនងោចង់កជាងរោក្រក្រងោក្រងមិនតាក់មួយក្រងកជាងរោក្រក្រងោក្រងណាក់មួយក្រងចង្ក្រងចង្ក្រងចង្ក្រានចង្ក្រានអើបើយើងខ្ជិលអានកជាងរោក្រយើងអានចេះក៏បានចនងោប្រកបប្រកបមិនចេះក៏បានចនងោចង់ចនដាប់ចនងោចង់ចនងោចង់ក្រអាក្រាក្រានោក្រានក្រអាក្រាក្រានោក្រានចង់ក្រានចង់ក្រានមិនអានលោកគ្រូអានថាក្រក្រអាក្រាកជាងរោយេដោយសារកជាងរោក្រស្រាច់ហើយប៉ុន្តែយើងមិនចង់និយាយឲ្យវាវែងហ៎ចឹងយើងដាក់ចនងោចង់ក្រអាក្រាក្រានោក្រានអូខេចនងោចង់ពិសាចនងោចង់យេតាបងក្រាបបងក្រាបបនងោបងបនងោបងកជាងរោក្រក្រអាក្រាក្រាមបក្រាបកជាងរោអាក្រាក្រាមបក្រាបបងក្រាបបងក្រាបសង្គ្រាមសង្គ្រាមសនងោសង្ឃសនងោសង្ឃកជាងរោក្រកជាងរោក្រក្រអ៊ីក្រីក្រាមមកក្រាមក្រអ៊ីក្រីក្រាមសង្គ្រាមសង្គ្រាមសង្គ្រប់សង្គ្រប់សនងោសង្ឃសនងោសង្ឃកជាងរោក្រកជាងរោក្រក្រអ៊ុគ្រុគ្រុបក្រុបក្រអ៊ុគ្រុគ្រុបក្រុបសង្គ្រប់សង្គ្រប់សនងោសង្ឃសនងោសង្ឃកជាងរោក្រកជាងរោក្រក្រអ៊ុគ្រុក្រអ៊ុគ្រុសង្គ្រោះសង្គ្រោះបងគ្រប់បងគ្រប់បោនងោបងបោនងោបងកោជាងរោក្រោកោជាងរោក្រោក្រោបោក្រោបក្រោបោក្រោបមិនតាក់មួយគ្រប់
ដាក់មួយគ្រប់បងគ្រប់បងគ្រប់ពូសបពូសបដើរគោះអង្ក្រងដើរគោះអង្ក្រងក្នុងព្រៃអង្ក្រងក្នុងព្រៃអង្ក្រងកូនស្រីច្បងគាត់កូនស្រីច្បងគាត់យកពងអង្ក្រងយកពងអង្ក្រងពីលើចង្ក្រានពីលើចង្ក្រានទៅធ្វើជ្រក់ទៅធ្វើជ្រក់គ្រួសារគាត់គ្រួសារគាត់ហូបត្រីកញ្ចុះអាំងហូបត្រីកញ្ចុះអាំងជាមួយជ្រក់ពងអង្ក្រងជាមួយជ្រក់អង្ក្រងយ៉ាងឆ្ងាញ់ពិសាយ៉ាងឆ្ងាញ់